តលាក់គុំពេញបាត់អូយវាពីក្រោយអូតរអាឆ្វេងល្អណាស់តរឆ្វេងមិនដឹងឆ្វេង2ជើង3ជើង4ជើង5ជើងអូ6ជើង7ជើងអូ7ជើងតរញយយអូតរស្អាតណាស់លេខសាំងបង្គោលក៏ហមប៉ះបារាំងឯរងនេះសាច់ស្អាតណាស់អាយូអាយ៉ាចូលទឹកមួយភ្លាមអត់ស្ទៀងទុំទេគូវាទៅបីទឹកសាំងសាំងគុណបាននេះក៏ល្អដៃហើយរងក៏ក៏ល្អដៃដូចគ្នាអ្នកល្អដៃប៉ះល្អដៃហ៎អាយូតាត់ឡោចកងបយរងអាយកាត់ស្អាតណាស់ចៃទៅទេមកអេលីសអូសាន់គុនក្បែរមិនឡោអាយូដៃនេះត្រូវចាប់គាត់គ្រប់ហ្នឹងរងដៃលឿនឲ្យតាត់លឿនទៀតអាយ៉ាលេបាំតតធ្វើមួយរងហើយរងគេខ្ពស់ជាងដៃវែងជាងបានវាយក្នុងទឹកមួយតតអាចឆ្វេងល្អណាស់តតឆ្វេងមិនដឹងឆ្វេង2ជើង3ជើង4ជើង5ជើងអូ6ជើង7ជើងអូ7ជើងរងគាត់ទៅលើសាន់គុនខ្មែរបំពល់ជើងមិញអូយមិនធម្មតាទេអូយគូនឹងបាញ់អាយូអេរងចែកចង្គំចែកកែងមកចប់ចង្គំកែងមួយទៀតអាយូសាន់នេះមិនស្រួលទេតោះអាឆ្វេងនេះល្អណាស់ជើងដៃបងតតញយយអូតតស្អាតណាស់រងគេលុកលុកលើតតក្រោមប្រឹងបរែវាយកាយទៀតគេច្បាស់កាយណាស់អ៊ីនេះមើលតតហ៊ានទេអេលីសាន់តលាក់ខំតិចតតអោយវាពីក្រោយអូតែតាមបែរអេលីសាន់តានឯងបែរតែបានខ្ញុំបាយត្រូវចូលកាយបាត់កាយសនវិញកត់អូយគូនេះពេញមានទៅមានមកចាំដល់ទឹកពីទឹកពីសាន់តើចូលវិញម្ដងគូឡើយទឹកពីគូនេះកម្លាំងដូចគ្នាដល់ពេលនេះសាន់ដើរចុះហើយបើវាបញ្ចោលហើយរងគេតតឡងអូយបោចំឡងអូយបោចំឡងអត់ដៃមិនដោតាមដៃបាទលើមកវិញដៃរបស់សាន់បាត់រួយហើយបាត់របស់សាន់បាត់រួយទេខ្ញុំទៅមកបើសិនតែមកទួនបាត់រត់តែទីមកសាន់ទីខ្មែរបាទគាត់មកបាត់ហើយគឺបាត់ទៅជាប់ដល់បាទមួយដៃនេះមកអស់ចាមែនទេលោកអាញាកតាទាញមកដួលស្រឹបដល់គេរងខ្ញុំយើងឥឡូវមកមើលជាក្រុមនេះបាទឆ្វេងពូនដាក់មកឆោតួយដៃនេះស្អាតណាស់ឆ្វេងបាត់ផ្លូវទៅស្ដាប់មកដួលទាំងគ្នាដួលស្រឹកតែម្ដងបាទបាទបាត់ខែគីបាទបាត់ខែគីបាទក៏ចង់ជ្រះដែរបាទបាត់ខែគីបាត់ខែគីបាត់តែនេះបាទបាត់ដៃនេះគឺជាមែនតើបាទគេមើលមើលរបៀបយឺតយឺតឲ្យខ្ញុំពន់ជើងទៀតបាទតែដៃក៏សាត់គុណខ្មែរមួយទៅបាទបាទ Thank you.
ចំណាប់អារម្មណ៍បោះសាខ្លះជួយបង្ហាញអារម្មណ៍ទីមកអឺបច្ចេកទេសណាមកខ្លួនដល់ទុកយកដល់ទុកយកដល់ទុកយើងគ្នាឥឡូវចង់ដឹងចំណាប់អារម្មណ៍សាតិចទឹកមួយមានការពិបាកណាស់ទេក្នុងការប៉ះគ្នាជាមួយនឹងបាបថាពីមិញមិញបាទសំណងខ្ញុំជួយចាត់គេវាយមុនបាទជួយចាត់គេវាយមុនបាទដល់ពេលដែលកៅសាច់សរុបមិញម្ដងបាទអញ្ចឹងនៅពេលយើងវាយមុនគេវាយមុនដល់ទៀតវាយមុនហើយបាទអូខេបាទឥឡូវចូលដល់គូដែលគូចាស់យើងគិតថាការប៉ះគ្នាជាមួយនឹងដៃគូចាស់យើងបានជួយហើយអរាគីមបានប្រកួតមុននេះគិតថាអតិថិជនតាមទឹកនេះសម្រាប់ការប្រកួតជុំនោះនឹងមានថាតំដើមពីរង្វាន់ផងទឹកប្រាក់ច្រើនផងរອບវិជ្ជាគួរគូសងទៅផងសម្រាប់ខ្ញុំគឺនៅតាមខាងបងថាតាគីមគាត់ប្រវត្តិគាត់ញោមហើយមុនហ្នឹងតែខ្ញុំថានឹងប្រឹងធ្វើអស់ពីបាត់ពីនេះខ្លួនបាទបាទចាំតើអត់មានវិញតែបាទតនថាគីមគាត់ជួយមើលដែរបាទមានប្រាំងថាទៅគាត់ដែរបាទយើងជាខ្មែរគ្នាណាស់គ្នាក៏បានដែរប៉ុន្តែសំខាន់គឺមានអាវុធប្រមាណទាំងអស់ទៅចូលក្រុមវិញយើងជាបងប្អូនមិត្តភាពកូនខ្មែរនេះបាទបាទបាទແລະແລ້ວແນວຫມໍເບິ່ງແດ່ບາດປາເປັນມື້ນີ້ໃດມາສົງເປັນມື້ສະດາປະທິສະດາ